សត្វត្រីចំនួន500ប្រភេទអាចបដូរភេទបានពេលនេះអ្នកវិទ្យាសាស្ត្រ Norwegian បកស្រាយកិច្ចសហការអន្តរជាតិមួយដែលដឹកនាំដោយក្រុមអ្នកវិទ្យាសាស្ត្រ Norwegian ដែលបានបង្ហាញឲ្យដឹងថាជាលើកដំបូងពីអាចកំបាំងនៃពពួកត្រីចំនួន500ប្រភេទដែលអាចប្រែពីភេទមួយទៅភេទមួយទៀតបានដែលអាចកំបាំងនេះក៏បានបន្តមកអស់រយៈពេលជាច្រើនសតវត្សនេះបើតាមការដកស្រង់ចេញផ្សាយពីទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនៅថ្ងៃទី12ខែកក្កដាឆ្នាំ2019នេះអ្នកឯកទេសសិក្សាអំពីហ្សែនលោកស្រី Jenny Fresh បាននិយាយថាយើងទាំងអស់គ្នាប្រហែលជាយល់ឃើញថាជាធម្មតាភេទរបស់ត្រីគឺត្រូវបានកំណត់តាំងពីពេលដែលវាចាប់កំណើតមកម្ល៉េះហើយមិនមែនប្រែប្រួលនោះឡើយតែវាមិនចឹងនោះទេពលគឺមានពពួកត្រីប្រមាណជា500ប្រភេទដែលអាចធ្វើការប្រែភេទនៅពេលដែលពួកវាពេញវ័យហើយជាញឹកញាប់បាតុភូតបែបនេះគឺកើតឡើងនៅក្នុងគោលដៅសម្របខ្លួនទៅតាមមជ្ឈដ្ឋានជុំវិញខ្លួនដែលពពួកត្រីទាំងនោះកំពុងតែរស់នៅបើយោងទៅតាមការសិក្សាស្រាវជ្រាវថ្មីខាងលើក៏បានឲ្យដឹងយ៉ាងច្បាស់ថាមានសញ្ញាអ្វីមួយយ៉ាងដែលជះឥទ្ធិពលទៅលើហ្សែនរបស់ពពួកត្រីដែលអាចប្រែភេទទាំងនោះហើយការអង្កេតខាងលើនេះក៏ប្រភេទត្រីក្បាលខៀវមួយយ៉ាងដែលរស់នៅជាក្រុមតាមការថ្មនៃតំបន់សមុទ្រការីបៀនបានបង្ហាញលទ្ធផលគួរឲ្យចាប់អារម្មណ៍ត្រីក្បាលខៀវឈ្មោលដែលមានអំណាចជាងគេតែងតែការពារពួកញីញីរបស់វាជានិចដែលមានពណ៌លឿងប្រសិនបើអាឈ្មោលនោះងាប់បាត់ទៅនៅពេលនោះសត្វញីញីដែលធំជាងគេនឹងប្រែភេទទៅជាឈ្មោលនៅក្នុងរយៈពេលតែ10ថ្ងៃប៉ុណ្ណោះត្រីញីនោះផ្លាស់ប្ដូរអាកប្បកិរិយានៅក្នុងពេលតែប៉ុន្មាននាទីប៉ុណ្ណោះហើយពណ៌របស់វានឹងប្រែក្នុងរយៈពេលត្រឹមតែប៉ុន្មានម៉ោងចំណែកឯសរីរាង្គបន្តពូជរបស់សត្វត្រីញីនោះនឹងប្រែក្លាយទៅជាសរីរាង្គបន្តពូជឈ្មោលហើយនៅក្នុងរយៈពេល10ថ្ងៃវានឹងបង្កើតមេជីវិតឈ្មោលបានអ្នកស្រាវជ្រាវក៏បាននិយាយថាការសិក្សាស្រាវជ្រាវនេះគឺមានសារៈសំខាន់សម្រាប់ការយល់ដឹងពីរបៀបដែលហ្សែនត្រូវបានប្រែប្រួលនៅក្នុងកំឡុងពេលនៃការវិវត្តរបស់សត្វទាំងអស់រួមទាំងមនុស្សផងដែរនឹងដើម្បីយល់ដឹងថាតើបរិស្ថានអាចជះឥទ្ធិពលអ្វីខ្លះដល់ដំណើរការបដូរភេទនិងមិនគួរឲ្យជឿបែបនេះ។